អញស្អប់អាអាណាចេះដឹងរឿងគេណា នោះនិយាយដើមដល់ល្មមណា ណែឈប់សិនមកណែពួកឯងចង់ធ្វើអី ហើយធ្វើអីដឹងខ្លួនឯងហី ហេបាច់ចេះច្រើនទេអូយណែឃើញកុំចេះដឹងរឿងគេទៀតឯង មីងមីងកូនមីងឯងបែកក្បាលថាមកចាប៉ៅបែកក្បាលអាប៉ៅដឹងខ្លួនឡើងកូនអាប៉ៅអើយមានណាធ្វើអីកូនឯងអាប៉ៅក្មួយអើយជួយកូនមីងតិចមក ឈួតដីអមមកដៃថ្មីទាំងអស់គ្នានេះនេះនេះអូយអាណាគេខូចយកមកវាយចៅអញឲ្យបែកក្បាលអូយអញអើយអញបើបានបាក់ដៃបាក់ជើងទៀតផ្ទុះឆៃម៉ៃផ្ទុះហា អាហើមើលបាយកោបាយអីសិនតកូនចាំទៅរៀន អត់អីម៉ែខ្ញុំមកឃ្លានផង ថ្ងៃណាក៏មិនឃ្លានថ្ងៃណាក៏មិនឃ្លានតែឈឺម៉ែគ្មានលុយមើលទេណា ខ្ញុំមិនអីទេម៉ែម៉ែកុំបារម្ភ ហើទៅលក់នំលក់អីដែរសិនថ្ងៃហើយប្រញាប់មកវិញដាំបាយឲ្យកូនហូប សាមញ្ញខំតបានម្នាក់នោះជួយទេខំឲ្យចប់ហី មានអីម្នាក់នងពេលដោះម៉ាស់ទៅស្អាតដែរតា ណែណែប្រយ័ត្នទៅស្អប់ចំពប់លើវើយ ឈួតគ្មានថ្ងៃទេ តែអញដូចចាប់អារម្មណ៍ម្នាក់នឹងដល់ហើយខ្មាត់តែបន្តិចមែនប៉ុន្តែស្រស់ហ្មងណា ណាហើយខ្វះមនុស្សស្លាញ់មែន ក៏ពុតវាលួចស្លាញ់គេដែរសោះ មកក្មេងៗញ៉ាំនំអត់នំខ្មែរអឺយកទៅក្មួយណាយកមួយណាយកទៅក្មួយនំនំនឹងឆ្ងាញ់ណាស់នំខ្មែរនេះសល់4 10កញ្ចប់ទៀតល្អហើយ ម៉ែថ្ងៃហ្នឹងលក់ដាច់អត់ មិនអីទេកូនអើយលក់ដាច់មួយមួយ ឲ្យកូនជួយលក់អីម៉ែ ហើយមកជួយលក់ម៉ែនឹងអត់ខ្លាចខ្មាស់មិត្តភក្តិទេអី ព្រោះមានអីត្រូវខ្មាស់ម៉ែគាត់ទៅលក់នំសោះ អាអាអញ្ចឹងយកលុយទៅចាយខ្លះទៅកូន ខ្ញុំមិនយកទេម៉ែខ្ញុំហូបនំម៉ែឯងតែប៉ុណ្្នឹងឆ្អែតហើយហឹមនំស្នាដៃម៉ែធ្វើឆ្ងាញ់ហ្មងណា បានកូនផងមួយបកែបចូលម៉ែតម្ង អឺតាមប៉ាត់មីងលក់នំនោះម៉ែម្នាក់នោះសោះ ហើយបើម៉ែម្នាក់នោះមិនចោះ មានមិនអញទៅជួយទិញគាត់ហ្នឹងណា រត់ដល់អញតែឃើញស៊ីផងណា មីងនំលក់មិន អូនំនឹងមួយថងតែ500ទេក្មួយ អញ្ចឹងខ្ញុំយកមួយថងមីង កូនពីណាពីណីទេស្អាតដល់ហើយ មីងចេះតែបញ្ចូលខ្ញុំហីណែមីងលុយ អូយក្មួយអើយលុយធំមកមីងគ្មានលុយអាប់ទេ អូមិនបាច់អាប់ទេមីងទុកនឹងសិនទៅ ណាសាមញ្ញប៊ីបានសម្រេចហើយគួរណាឈួតនោះតាមអត់តាន់សោះ ហើយបាច់ភ័យទេទុកអញចាត់ការអញស្អប់អាអាណាចេះដឹងរឿងគេណា នោះនិយាយដើមដល់ល្មមណា ណែឈប់សិនមកណែពួកឯងចង់ធ្វើអី ហើយធ្វើអីដឹងខ្លួនឯងហី ហេបាច់ចេះច្រើនទេអូយណែឃើញកុំចេះដឹងរឿងគេទៀតឯង អូយ ហើយថ្ងៃណាបានយកបន្តមកដើររយជើងណា ហួយមិនដឹងរយស្អីទេធំនឹងសោះនំបើក៏កុំតាដូចជាស្លឹកតនេះឆ្ងាញ់ណាស់សំខាន់ជាផលិតផលរបស់កុំខ្មែរទៀតណា អឺតែម្នាក់គេកាត់អីនោះ អូតើទៅមើលមើលអេងើមកដេកអីហ្នឹងមិនខ្ញាល់ធ្វើម៉េចទៅគេបែកក្បាល ហើយកុំសួរអញមិនដឹងធ្វើម៉េចទេ អូក្មួយនាំគ្នាឈរមើលអីហ្នឹង មីងមីងកូនមីងឯងបែកក្បាល ថាមកចាប៉ៅបែកក្បាលអាប៉ៅដឹងខ្លួនឡើងកូនអាប៉ៅអើយមានណាធ្វើអីកូនឯងអាប៉ៅក្មួយអើយជួយកូនមីងតិចមក មីងឯងមីងយកគេទៅផ្ទះសិនទៅ ក្មួយអើយក្មួយជួយមីងផងអាប៉ៅអាប៉ៅពីណាធ្វើបាបកូនឯងកូនមីងស្លូតណាស់ក្មួយអើយអាប៉ៅអាប៉ៅកុំកើតអីកូន ហើយបកែដើរខ្ចីលុយគេមិនបានមែនទេអញខ្ចីធនាគារទិញ17ប្រើតែប៉ុណ្្នឹងបាក់មិនផ្ទុះទៀតមិនបាច់ហៅអញផ្ទុំទេអា បើអាបើមិនគូណាមានរឿងចឹងទេ ចំក៏ធ្វើអើយអាណាកើតអីនោះ កូនខ្ញុំមិនដឹងពីណាទេវាយបែកក្បាលយាយអើយ អើមីនាងចាំតិចយងចាំតិចឈួតដីអមមកដៃថ្មីទាំងអស់គ្នានេះនេះនេះអូយអាណាគេខូចយកមកវាយចៅអញឲ្យបែកក្បាលអូយអញអើយអញបើបានបាក់ដៃបាក់ជើងទៀតផ្ទុះឆៃម៉ៃផ្ទុះហាខ្ញុំឲ្យបងអូនទាំងអស់គ្នាបើបានឃើញវីដេអូដែលខ្ញុំផុសទៅជួយ like ជួយ share ដើម្បីរកមកអាជុតមង្គលនោះឲ្យឃើញបងអូនទាំងអស់គ្នា ស្អីទៅយាយនឹងញញញ៉ៃដល់ហើយអញ្ចឹងមីងខ្ញុំជម្រាបលាទៅផ្ទះសិនហើយ ចាក្មួយចាមីងអរគុណហើយដែលបានជួយកូនមីង ចាមីងចាអត់អីទេ ណាភ្លេចថតវាអរគុណបងផ្ទុះអាវីដេអូនេះក៏ផ្ទុះអាវីដេអូវាអរគុណហ្នឹងដែរ